ដើមឆ្នាំ2023ភ្លាមអតីតសង្សាររបស់នាយចើមគឺអ្នកនាងសីសុខហ៊ីមបានសម្រេចប្តូរឈ្មោះថ្មីក្រោយជួបរឿងមិនល្អផ្ទួនផ្ទួនគ្នាស្វាគមន៍ប្រិមិត្តបងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានសិល្បៈតារាសម្ដែងដែលមានសម្រស់បានគឺអ្នកនាងសេងសុខហ៊ីមដែលជាអតីតសង្សាររបស់នាយចើមទើបតែប្រកាសប្តូរឈ្មោះរបស់ខ្លួននៅមុននេះបន្តិចក្រោយពីគេសង្កេតឃើញថាអ្នកនាងបានជួបរឿងរ៉ាវមិនល្អជាច្រើននៅឆ្នាំចាស់គឺឆ្នាំ2022បានអ្នកមេម៉ាយកូនមួយសេងសុខហ៊ីមបានប្រកាសប្រាប់អ្នកគាំទ្រនិងអ្នកដែលស្គាល់នាងឲ្យឈប់ហៅនាងថាសេងសុខហ៊ីមហើយត្រូវហៅជំនួសមកវិញដោយឈ្មោះថ្មីគឺឈ្មោះថាសុខទិយាបើទោះបីជាជួបមុខនាងនៅកន្លែងណាក៏ដោយការប្ដូរឈ្មោះឲ្យតម្រូវឲ្យគេឯងហៅឈ្មោះថ្មីនេះត្រូវបាននាងបញ្ជាក់តាមបណ្ដាញសង្គមយ៉ាងខ្លីថាឈ្មោះចាស់របស់នាងគឺមិនល្អទាល់តែសោះបន្ថែមទៅលើនេះអ្នកនាងសេងសុខហ៊ីមបានប្រាប់សារព័ត៌មានមួយនៅរសៀលថ្ងៃទី4ខែមករាថាឈ្មោះសុខទិយាដែលអ្នកនាងទើបប្ដូរនេះគឺគ្រាន់តែជាឈ្មោះហៅក្រៅតែប៉ុណ្ណោះរីឯឈ្មោះក្នុងបញ្ជីជាតិឬក៏អត្តសញ្ញាណប័ណ្ណគឺនៅតែមានឈ្មោះថាសេងសុខហ៊ីមដដែលបើតាមអ្នកនាងសេងសុខហ៊ីមមូលហេតុសំខាន់ដែលឈានដល់ការផ្លាស់ប្ដូរឈ្មោះហៅនេះគឺដោយសារតែមួយរយៈពេលចុងក្រោយនេះអ្នកនាងបានជួបរឿងអកុសលជាច្រើនហើយឈឺក៏ញឹកញាប់ផងដែររីឯរឿងរ៉ាវមិនល្អក៏កើតឡើងចំពោះរូបនាងហើយគេគ្រប់គ្នាបានមើលឃើញតែម្ដងគឺនាងត្រូវបែកបាក់ពីតារាចម្រៀងល្បីឈ្មោះគឺនាយចើមហើយមានចំនួនជាមួយនឹងតារាចម្រៀងមាសនីតាហើយរយៈពេលចុងក្រោយនេះអ្នកនាងក៏ឈឺចូលពេទ្យញឹកញាប់ផងដែរបាទសម្រាប់ព័ត៌មាននេះដែរបាទគឺតកតងជាមួយនឹងតារាសម្ដែងសេងសុខហ៊ីមបាទតារាសម្ដែងរូបនេះបានប្រកាសផ្លាស់ប្ដូរឈ្មោះថ្មីជាសាធារណៈតែម្ដងបាទបន្ទាប់ពីចូលឆ្នាំថ្មីតារាសម្ដែងរូបនេះគឺបានបញ្ជាក់ថានាងបានប្ដូរឈ្មោះពីសេងសុខហ៊ីមមកជាឈ្មោះសុខទិយាវិញខណៈរូបនាងបានប្រាប់ឲ្យដឹងថាការសម្រេចចិត្តប្ដូរឈ្មោះថ្មីនេះគឺដោយសារតែមួយរយៈនេះគឺនាងមានរឿងមិនល្អកើតឡើងលើខ្លួននាងផ្ទួនផ្ទួនតែម្ដងបាទមហាជនក៏បានជ្រាបរួចមកហើយថាតារាស្រីសេងសុខហ៊ីមនេះគឺហាក់មានជាអូនដាក់ខ្លាំងតែម្ដងក្នុងឆ្នាំ2022គឺស្នេហារបស់នាងបាទដែលខំពុះពៀរគ្រប់យ៉ាងជាមួយនឹងតារាចម្រៀងនាយចើមក៏បានប្រេះឆានៅក្នុងឆ្នាំ2022បាទហើយនាងក៏ត្រូវមកមានចំនួនជាមួយនឹងតារាចម្រៀងមាសនីតាហើយឈានដល់ប្រព័ន្ធផ្លូវច្បាប់ទៀតផងនិយាយរួមតារាសម្ដែងរូបនេះគឺហាក់ជួបរឿងស៊យបាទរឿងមិនល្អផ្ទួនផ្ទួនគ្នាតែម្ដងយ៉ាងណាមិញបន្ទាប់ពីជួបរឿងរ៉ាវទាំងអស់នេះគឺនៅថ្ងៃទី4ខែមករាឆ្នាំ2023គឺតារាសម្ដែងសេងសុខហ៊ីមបានប្រកាសនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ប្រាប់ថាខ្លួនបានប្ដូរឈ្មោះថ្មីហើយហើយអតីតសង្សារទី4របស់តារាចម្រៀងនាយចើមបានរៀបរាប់យ៉ាងដូចនេះថានាងខ្ញុំគឺបានប្រកាសជាផ្លូវការថានឹងប្ដូរឈ្មោះពីសេងសុខហ៊ីមមកជាឈ្មោះសុខទិយាវិញអញ្ចឹងសូមពុកម៉ែបងប្អូននិងហ្វេននាងខ្ញុំទាំងអស់គ្នាបើសិនជាជួបនាងខ្ញុំនៅខាងក្រៅសូមហៅនាងខ្ញុំថាយ៉ាពីព្រោះថាចាស់វាមិនល្អសូមអរគុណបងប្អូនទាំងអស់គ្នាបាទឆ្លើយតបទៅកាន់សារព័ត៌មានមួយនោះបាទអ្នកនាងសេងសុខហ៊ីមដែលទើបតែប្ដូរឈ្មោះមកជាទីយ៉ាគឺបានប្រាប់ឲ្យដឹងថាការសម្រេចចិត្តប្ដូរឈ្មោះថ្មីនេះបាទដោយសារតែមានបញ្ហាតិចតួចដោយដែលមហាជនទាំងអស់គ្នាបានដឹងស្រាប់ហើយនៅក្នុងឆ្នាំចាស់គឺឆ្នាំ2022បាទបន្ថែមពីនេះអ្នកនាងសេងសុខហ៊ីមដែលបានសម្រេចចិត្តប្ដូរឈ្មោះទៅសុខទិយាវិញនោះគឺបានឲ្យដឹងទៀតថានាងមិនត្រឹមតែជួបរឿងមិនល្អនោះទេនាងក៏ឈឺញឹកញាប់ដោយបន្តោងសេរ៉ូមរហូតទើបសម្រេចដាក់ឈ្មោះថ្មីថាទិយាតែម្ដងតារាស្រីដែលមានសាច់សខ្ចីរូបនេះបានប្រាប់ឲ្យដឹងទៀតថាការពិតឈ្មោះបាទអាយ៉ានេះគឺជាឈ្មោះហៅក្រៅគេហៅនាងយូរមកហើយដោយមានឈ្មោះកំណើតថាសុខហ៊ីម
គូបញ្ជាក់ផងដែរថាមិនត្រឹមតែសេងសុខឃីមបាត់តែម្នាក់នោះទេដែលសម្រេចបដូរឈ្មោះមកជាសុខតិយាដោយសារតែឈឺច្រើនជួបរឿងមិនល្អនោះបាទជាក់ស្ដែងបងប្អូនទាំងអស់គ្នាក៏បានជ្រាបរួចមកហើយដូចជាតារាចម្រៀងយុធរដ្ឋាដោយសម្រេចបដូរឈ្មោះក្រៅរបស់នាងដែលមានឈ្មោះថាស្រស់នោះទៅជាអានីនវិញបន្ទាប់ពីនាងជួបរឿងសោយមិនចេះចប់នោះបាទសម្រាប់ព័ត៌មានសិល្បៈនេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានស្ដាប់និងទស្សនាក៏ដូចជាការចូលរួមចុច Subscribe Channel របស់ខ្ញុំបាទផងដែរ